nong lục đi ao bay cực dạng mình đâu chợt tì cực ru chiết nơi chủ vật ô bên tận oi phía prai pru miền prai lục bên chủ trọt tại từ miền thiệp rì kla nâng thiệp chui chắp tiếng chụp cháy nâng para cháy cứ so tai mình ai kỵ về bàn lại thò mà chiết cứ chia chủ vật nơi lục cây ní dương mình nè sọt sân tai từ tu lực nong aram đài sọc hong tục hong cứ mơ mình khởi bản man mình trời ngày ní ngày sai mình đôi kia tìปีmình tơ chỉ cha còm kìa trong còi ao về lìa cứ lia cha lô cây đôi này cà rô nơi khong pel ba chập bòn đi dương mình nè trời tiêm tì pi ca vô đằng khong lục đi pol cứ thò mà chết cực dạng so tại miền tục sau cứ ti bằng phật mà là hoi dừng đi trời tại miền ca cực rong khong aram rập luôn anhประกอบដោយវិជ្ជមានត្រូវកាត់បន្ថយភាពខឹងចរណែនព្យាបាទនិងព្រួយបារម្ភពីការដែលយើងហួងហែងហួសកម្រិតដោយសារការប្រកាន់ខ្លួនខ្លាំងពេកការទទួលយកការពិតគឺយើងឃើញអំពីសេចក្តីទុក្ខសោកដ៏ច្រើននេះកើតចំពោះខ្លួនយើងនិងអ្នកដទៃគឺការដែលយើងប្រាថ្នាចង់បានអ្វីសុទ្ធតែស្ថិតនៅក្នុងអ្វីដែលខ្លួនជាប់ជំពាក់ហើយមិនបានដូចចិត្តដូច្នេះហើយចិត្តនេះរមែងកន្ទុកន្ទិញយំសោកស្ដាយរៀបរាប់និងខឹងសម្បាចរណែនអ្នកដទៃឬក៏តូចចិត្តនឹងវាសនារបស់ខ្លួនឯងមិនដូចគេការដែលធ្វើដូច្នេះសុទ្ធតែទម្លាយបង់នៅបញ្ចខណ្ឌនេះឲ្យស្ថិតនៅក្នុងអន្លង់ពលគឺសេចក្តីទុក្ខមានកាមគុណ5ជាដើមរូបសម្លេងក្លិនរសនិងផោថាពៈការដែលយើងចេះរស់នៅក្នុងភាពស្កប់ស្កល់ទោះជារបស់នោះតិចក្តីច្រើនក្តីឬមិនបានដូចចិត្តដែលខ្លួនប្រាថ្នាក្តីគឺយើងត្រូវចេះបណ្ដោះបណ្ដៃនៃសេចក្តីទុក្ខពីខ្លួនយើងនេះបន្តិចម្ដងការដែលយើងរស់នៅក្នុងពេលបច្ចុប្បន្ននេះយើងត្រូវផ្ដោតអារម្មណ៍ក្នុងពេលនេះទៅកុំចាំបាច់ដល់ថ្ងៃស្អែកមិនត្រូវបារម្ភពីអតីតកាលដែលកន្លងហួសទៅហើយទេហើយក៏មិនត្រូវខ្វាយខ្វល់ក្នុងអនាគតដែលមិនទាន់មកដល់ដែរយើងត្រូវតែប្រុងប្រយ័ត្នបើកចិត្តបើកគំនិតឲ្យទូលាយកុំប្រមាថធ្វេសប្រហែសចំពោះខ្លួនឲ្យសោះសេចក្តីល្អនៅក្នុងជីវិតរបស់យើងមិនមែនបុគ្គលណាឲ្យទេគឺយើងត្រូវប្រព្រឹត្តក្នុងអំពើដែលជាប្រយោជន៍ឲ្យខ្លួនឯងទើបអ្នកដទៃឃើញគុណសម្បត្តិរបស់យើងហើយប្រយោជន៍នោះនឹងបានផលដោយខ្លួនឯងផងនឹងបានផលពីអ្នកដទៃផងយើងត្រូវគិតថាគ្រប់យ៉ាងសេចក្តីសុខមិនមែនមានតែទ្រព្យសម្បត្តិតែម្យ៉ាងទេតែសំខាន់គឺចិត្តគំនិតដែលយើងបានស្កប់ស្កល់ល្មមដល់ព្រមក្នុងការដែលយើងមិនជាប់ជំពាក់នោះហើយនេះក៏ជាហេតុបង្កបង្កើតនៃសេចក្តីសុខក្នុងលោកីយ៍នេះឲ្យស្ថិតនៅប្រព្រឹត្តទៅក្នុងសេចក្តីស្ងប់បាន